ចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺនាងខ្ញុំមកចេញវីដេអូទៀតហើយមកបង្ហាញពីក្រែមលាបមាត់វិមាល័យហើយឥឡូវនេះថ្ងៃនេះដែរគឺនាងខ្ញុំជ្រើសយកពណ៌រាងក្រហមចាដើម្បីធ្វើការថតជូនទៅដល់អ្នកទាំងអស់គ្នាហើយបើសិនជាត្រូវការគឺថានាងខ្ញុំមានលក់ក្នុងតម្លៃសមរម្យបងប្អូនអស់គ្នាចាអានេះខ្ញុំជ្រើសយកក្រែមដែលស្ងួតចា matte មិនមែនយក lip gloss ទេថ្ងៃនេះយកស្ងួតមកបង្ហាញជូនអ្នកទាំងអស់គ្នាតោះ អូយពណ៌នេះស្អាតខ្លាំងមែនទែនចាអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលពណ៌នៅមាត់របស់នាងខ្ញុំបានបើសិនជាស្រឡាញ់ពណ៌ហ្នឹង screenshot ក៏ដូចជា comment មកចាពណ៌នេះគឺស្អាតខ្លាំងពណ៌បែបអឹមក្រហមកម្ៅណាអ្នកទាំងអស់គ្នាហើយស្អាតមែនទែនមើលលាបលើមាត់ស្ងួតហ្មងធានាជាប់ពណ៌ហើយមិនធ្វើឲ្យខូចបបូរមាត់ទេលាបកាន់តែលាបគឺកាន់តែជួយព្យាបាលបបូរមាត់របស់យើងឲ្យមានសំណើមទន់មិនធ្វើឲ្យកកប្រេះស្ងួតបតេបតាអីទេចាហើយតម្លៃសមរម្យទេបើសិនជាត្រូវការអាច chat មកបានណាមានច្រើនពណ៌សម្រាប់ជ្រើសរើសមានទាំងស្ងួតក៏ដូចជាមានទាំង lip gloss បែបរលោងដែរណាចាហើយក៏ដូចជាមានចែលសិតអញ្ចាមចាសុំទោសនិយាយរឿងកូនតិចចាអរគុណច្រើនអ្នកនរគ្នាជំរាបលាបើសិនជាត្រូវការ chat មកនេះខ្ញុំផ្ទាល់ណា។